ក្រមព្រឹក្សាធម្មនុញ្ញសំណុំរឿងលេខ239043 2013សេចក្តីសម្រេចលេខ143018 2013កបធចចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2013ក្រោយពីបានស្ដាប់របាយការណ៍របស់សមាជិកាក្រោយពីបានស្ដាប់ចម្លើយរបស់គូភេកី ក្រ ாய் ពីបានពិភាសាត្រឹមត្រូវតាមច្បាប់ហើយយល់ឃើញថាបណ្ដឹងចោទថ្ងៃទី19ខែសីហាឆ្នាំ2013របស់អេដាមអេងឆៃអៀងតំណាងគណៈបកសុងគ្រូជាតិបានដាក់នៅក្រមប្រឹក្សាធម្មនុញ្ញដែលអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាធម្មនុញ្ញបានទទួលនៅថ្ងៃទី19ខែសីហាឆ្នាំ2013វេលាម៉ោង13:50នាទីគឺស្ថិតក្នុងអញ្ញាយុគាល់72ម៉ោង បន្ទាប់ពីបានទទួលសម្រងលេខ02113កូចបសសរចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអនុលោមតាមមានត្រា115ថ្មីនិងមានត្រា117ថ្មីនៃច្បាប់ស្តីពីវិសាស្តនេកកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តនឹងចំណុចទី2នៃមានត្រា27ថ្មី ໃນច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រមព្រឹក្សាធម្មនុញ្ញដូចនេះក្រមព្រឹក្សាធម្មនុញ្ញអាចទទួលយកបੰដឹងខាងលើមកពិនិត្យបានយល់ឃើញថាតាមខ្លឹមសារនៃបੰដឹងរបស់អេដាមអេងចៃៀងបੰដឹងមកក្រមព្រឹក្សាធម្មនុញ្ញក៏ដូចជាការបំពេញនៅចំពោះមុខក្រុមទី1នៃក្រមព្រឹក្សាធម្មនុញ្ញកាលពីថ្ងៃទី28ខែសីហាឆ្នាំ2013 គឺប្តឹងសុំតវ៉ានឹងសម្រងសេចក្តីសម្រេចលេខ021/13ក.ជ.ប.ស.ស.រ.ចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឯកឧត្តមអេងឈៀងបានរៀបរាប់ថានៅមណ្ឌលបោះឆ្នោតខេត្តកណ្ដាលមានភាពមិនប្រក្រតីធ្ងន់ធ្ងរដែលមន្ត្រីរៀបចំការបោះឆ្នោតបានរំលោភបំលៀនច្បាប់បោះឆ្នោតនិងប័ណ្ណបញ្ជី នឹងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាជនីតិកាសទី5ធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់លទ្ធផលបោះឆ្នោតរបស់កណបសង្គ្រោះជាតិដែលត្រូវទទួលបានក្នុងមណ្ឌលខេត្តកណ្ដាលភាពមិនប្រក្រតីធនធននោះមាន3ករណី1នៅថ្ងៃបោះឆ្នោតទី28ខែកក្កដាឆ្នាំ2013វេលាម៉ោងប្រមាណ9ព្រឹកការិយាល័យលេខ1204ខុំស្អាងភ្នំត្រូវបានបិទរហូត ដោយសារការកើតមានអសន្តិសុខហើយការបោះឆ្នោតទើបតែបោះឆ្នោតបានប្រមាណ80%នៅសល់ប្រមាណ7200%ទៀតមិនបានបោះឆ្នោតម្យ៉ាងទៀតហិបឆ្នោតនៅការិយាល័យលេខ1204នេះត្រូវបានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកណ្ដាលបើកហិបរອບសិលកឆ្នោតជាឯកតោភីគីដោយមិនបានអញ្ជើញដំណាងគណៈបកអ្នកសង្កេតការណ៍ជាតិអន្តរជាតិមកចូលរួមពិនិត្យនៅឡើយ2 ឯកឧត្តមបានដាក់ពាក្យបណ្តឹងនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៀមទាសូមឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផ្ទៀងផ្ទាត់ដំណរង1102និង1108ដែលស្ថិតនៅក្នុងកញ្ចប់សวัสดิភាពកចំនួន199ការិយាល័យបន្តពីបានផ្ទៀងផ្ទាត់ជាបន្តបន្តតាមឃុំសង្កាត់បានចំនួន191ការិយាល័យលុះនៅសាលតែសង្កាត់តាខ្មៅមាន8ការិយាល័យ បែជាគ្មានតម្រង1108មកពីនិតផ្ទៀងតាត់3អាយដាមសំបើកញ្ចប់សវត្ថិភាពកដើម្បីយកសិលក្ខឆ្នោតមិនបានការទាំង72ការិយាល័យមកផ្ទៀងតាត់ដោយហេតុថាតំណែងគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានបានផ្ដាល់ព័ត៌មានថាមន្ត្រីរបសិលក្ខឆ្នោតនៅការិយាល័យរបសិលក្ខឆ្នោតទាំងនោះរបលឿនពេកនិងមានការបន្លំសិលក្ខឆ្នោតបានការ norm ឲ្យសិលักษณ์ឆ្នោតបានកែរបស់គណៈបកសង្គ្រោះជាតិត្រូវបានគេដាក់ចូលទៅក្នុងពំនុកសិលักษณ์ឆ្នោតមិនបានកាដើមមិនដឹងឆ្លើយនឹងសំណួររបស់ក្រុមទី1នៃក្រុមព្រឹក្សាធម្មនុញ្ញថានៅក្នុងថ្ងៃបោះឆ្នោតទី28ខែកក្កដាឆ្នាំ2013ពុំឃើញមានការបាញ់គ្នាទេប៉ុន្តែអៃដាមបានដឹងថាមានការចាប់មនុស្សនៅឃុំស្អាងភ្នំចំនួន1នាក់ហើយនៅឃុំសារិកាកៅចំនួន2នាក់ ប៉ុន្តែនៅវេលាល្ងាចនោះបានដោះលែងវិញនៅក្នុងពេលបោះឆ្នោតការបោះឆ្នោតបានប្រព្រឹត្តទៅដោយសម្ងាត់តាមបណ្ដឹងបានសំណុំពរសូមឲ្យក្រមព្រឹក្សាធម្មនុញ្ញបដិសេតសេចក្តីសម្រេចលេខ021 13កជបសសរចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យសូមទៀមទាឲ្យក្រមព្រឹក្សាធម្មនុញ្ញចេញសេចក្តីសម្រេច 1. បង្គាប់ឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរៀបចំការបោះឆ្នោតសាជាថ្មីនៅការិយាល័យលេខ1204ខុំស្អាងភ្នំស្របតាមមាត្រា116ថ្មីនៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរា 2. បង្គាប់ឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកគន្លប់សวัสឌីភាពកដើម្បីយកទ្រង់1102និង1108 ពើការពិនិត្យផ្ទឹមតួតផលិតផលបោះឆ្នោតចំនួន8ការិយាល័យនៅសង្កាត់តាក្មៅគឺការិយាល័យលេខ1068 1071 08333 1181 1156 1238 1291និង1292ដែលបានបាត់ទ្រង1108ហើយត្រូវផ្ដាល់សុពលភាព លើលັດតផលឆ្នោតតាមការិយាល័យនីមួយនីមួយបើរកឃើញមានការប្រែប្រួល3បង្កប់ឲ្យកណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកេចប់សវត្ថិភាពកដើម្បីយកសัญลักษณ์ឆ្នោតមិនបានការទាំង72ការិយាល័យមកពិនិត្យផ្ទៀងផ្ទាត់និងផ្ដោះសុពលភាពលើសัญลักษณ์ឆ្នោតមិនបានការឡើងវិញយល់ឃើញថានៅពេលសាវនាកាជំនុំជម្រះជាសាធិរណៈអៃដាមអេងឆៃអៀង អមដោយលោកមេធីវីកើតខីតំណាងដោយអាណាត់បានអបគុណដល់ក្រមប្រឹក្សាធម្មនុញ្ញដែលបានបើកសាវនាការជាសាធិរណៈនិងបានរៀបរាប់ឡើងវិញនៅខ្លឹមសារដែលមានចែងនៅក្នុងពាក្យបណ្ដឹងនិងខ្លឹមសារដែលអេដាមបានឆ្លោយបំភ្លឺនៅចំពោះមុខក្រុមទី1នៃក្រមប្រឹក្សាធម្មនុញ្ញកាលពីថ្ងៃទី28ខែសីហាឆ្នាំ2013ហើយលើកពីអង្ហេតនិងអង្ច្បាប់ ដើម្បីដាក់បញ្ចូលលើគណៈកម្មាធិការចិត្តរៀបចំការបោះឆ្នោតជាតិចុងក្រោយតាមបណ្ដឹងបានសំណុំពរដល់ក្រុមប្រឹក្សាជំនុំជម្រះមេតាផ្ដាល់យុតិធធរដល់គណៈបកសង្គ្រោះចិត្តអាយ៉ាដោមអេងជាៀងបាននិយាយបញ្ថែមថាសាវនាកា3លើកក៏ឡងមកនៅក្រុមប្រឹក្សាធម្មនុញ្ញធ្វើក្រាន់តែល្អមើលសាវនាកានលើកនេះគាត់និយាយថាគាត់ស្ទើរតែដឹងលទ្ធផលជាមុនអាយ៉ាដោមអេងជាៀង បានសំអត់ទូចំពោះក្រុមប្រឹក្សាជំនុំជម្រះថាមិនអាចនៅបន្តដល់ចុងបញ្ចប់នៃសវនាកាបានទេដើមម្ដងនឹងលោកមេធាវីកែតខីតំណាងដោយអាណត្តិបានបោះបង់ការចូលរួមក្នុងសវនាកាជាសាធារណៈវិលៀមម៉ង8និង40នាទីយល់ឃើញថាអាយដមមាសាទីតំណាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត នៅពេលឆ្លើយបំភ្លឺចំពោះមុខក្រុមទី1នៃក្រុមប្រឹក្សាធម្មនុញ្ញកាលពីថ្ងៃទី28ខែសីហាឆ្នាំ2013អមដោយសារណាការពីចំនួន3តម្ពัวក៏ដូចជានៅពេលសវនការចំនួនជំរះជាសាធារណៈបញ្ជាក់ថា1គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រាប់មិនធ្វើការបោះឆ្នោតសាជាថ្មីនៅការិយាល័យលេខ1204ខុំស្ាងភ្នំស្រុកស្ាងខេត្តកណ្ដាល ដោយសម្អាងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមិនបានបិទការិយាល័យបោះឆ្នោតនេះទេតែការិយាល័យបោះឆ្នោតនេះត្រូវបានរៀបរៀងរំខានដោយជនមួយក្រុមនិងសកម្មជនរបស់គណៈបកសង្គ្រោះជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមិនព្រមបិទការិយាល័យនេះទេពីព្រោះការិយាល័យនេះមានចំនួនអ្នកបោះឆ្នោតក្នុងបញ្ជីតែ258អ្នកហើយពលរដ្ឋបានបោះរួចចំនួន88អ្នក មួយយ cái... seeing... ៉ Dream... ាងវ Aubain... so... bají... to see... ិញទៀតក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាគឺខេត្តជាមណ្ឌលបោះឆ្នោតមិនមែនការិយាល័យទេហើយខេត្តកណ្ដាលនេះមានប្រជាពលរដ្ឋទៅបោះឆ្នោតបានចំនួនរហូតដល់ទៅ77កណ្ដោសញ្ញា83%គឺច្រើនជាងរៀបទនីនិងខេត្តដទៃទៀតទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាលើកលែងតែខេត្តតាកែវបាន78កណ្ដោសញ្ញា41% នៅខេត្តកែបបានចាត់កិច្ចសញ្ញា88%បើគិតភាគរយចំនួនអ្នកបោះឆ្នោតនៅឃុំស្អាងភ្នំគឺបានរហូតដល់78កំណត់សញ្ញា31%ចំពោះការបោះឆ្នោតដើម្បីរបសិលឹកឆ្នោតគឺធ្វើឡើងនៅទីស្នាក់ការគណៈកម្មការរៀបចំបោះឆ្នោតខេត្តកណ្ដាលតាមការអនុញ្ញាតរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងដោយមានការចូលរួមពីតំណាងគណបកប្រជាជនកម្ពុជា អ្នកសង្កេតការណ៍មកពីអង្គការ Confrel អង្គការសហគមន៍កសិការអភិវឌ្ឍកសិកម្មលើកឡើងតែដំណែងគណៈបក្សសង្គ្រោះជាតិដែលមិនព្រមចូលរួមតាមការអញ្ជើញ2ចំពោះការបដិងតវ៉ាសំផ្ទៀងតតទម្រង1102និង1108ចំនួន199ការិយាល័យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រេចយល់ព្រមផ្ទៀងតតតាមទម្រង1102និង1108 ដោយសារគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានតម្រង1102និង1108ដែលប្រ მო បានពីតាមខេត្តហើយតម្រងនេះនិងតម្រង1102និងតម្រង1108នៅខាងក្នុងកញ្ចប់សวัสดิភាពកមានលេខទិន្នន័យដូចគ្នាហើយសតតែមានការចោះហត្ថលេខារបស់តំណាងគណៈបកនយោបាយផងដែរចំពោះការិយាល័យចំនួន8នៅក្នុងសង្កាត់ក្រមៅ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគ្មានទ្រង់1108ដោយសារគណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់តក្កៅបានធ្វើឲ្យបាត់ប៉ុន្តែគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានយកទ្រង់1109ជំនួសវិញដោយសារទ្រង់នេះបានស្រង់ទៅន័យចេញពីទ្រង់1102និងទ្រង់1108ការត្រួតពិនិត្យបង្ហាញថាលទ្ធផលត្រឹមត្រូវដដែល 3ចំពោះករណីសម្រាប់សិលក្ខណោតมันបានការក្នុង72ការិយាល័យអេដាមអេងជាៀងពំបានផ្ដាល់ផុសតាងច្បាស់លាស់ដោយមានចែងក្នុងបົດបញ្ញត្តិមេត្រា114ថ្មីនៅច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រគឺអ្នកបណ្ដឹងត្រូវផ្ដាល់ឯកសារផុសតាងនិងសក្ខសិទ្ធិបញ្ជាក់ថាគណៈកម្មការរបិបសិលក្ខណោតបានប្រព្រឹត្តខុសទៅនឹងបົດបញ្ជានិងនីតិវិធីនៃការរបិបសិលក្ខណោតម្យ៉ាងវិញទៀត តម្រង1102មិនបានបញ្ជាក់ពីភាពមិនប្រក្រតីឬមានការតវ៉ាក្នុងពេលរອບសន្លឹកឆ្នោតនោះទេហើយតម្រងនេះក៏បានបិទផ្សាយជាសាធិរណៈនៅគ្រប់ការិយាល័យរອບសន្លឹកឆ្នោតរួចហើយប៉ុន្តែនៅពេលនេះតាមបណ្ដឹងក្រន់តើបង្ហាញអំពីការកើតរបស់ខ្លួនតាមលេខក្នុងតម្រង1104ដែលគាត់មានតែប៉ុណ្ណោះសរុបសេចក្តីមកបណ្ដឹងនេះ ត្រូវបានបដិសេធតាមមេត្រា115ថ្មីនៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តនិងច្បាប់ស្តីពីវិសោធនកម្មនៃច្បាប់នេះប៉ុន្តែកណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញសេចក្តីសម្រេចតាមការធ្វើសវនកម្មសង្ខេបដោយសារកណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានយល់ព្រមធ្វើការត្រួតពិនិត្យដោះស្រាយជាសាធិរណៈនៅចំណុចទី2ជូនដំណឹងស្របតាមមេត្រា116ថ្មី ໃນច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរានិងច្បាប់ស្ដីពីវិសាស្តនកម្មໃນច្បាប់នេះជាចុងក្រោយអេដាមមានសាតិសំណុំពសុំឲ្យក្រុមប្រឹក្សាធម្មនុញ្ញរក្សាសេចក្តីសម្ងាត់លេខ021 13កចបសសរចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកជាបង្ការយល់ឃើញថា ពេលបើកកិច្ចប្រជុំសវត្ថិភាពកចំនួន8ការិយាល័យនៅសង្កាត់តាខ្មៅនាថ្ងៃទី1ខែកញ្ញាឆ្នាំ2013នៅទីស្តីការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាមសេចក្តីសម្រេចលេខ31/2013កបធជចុះថ្ងៃទី30ខែសីហាឆ្នាំ2013របស់ក្រមប្រឹក្សាធម្មនុញ្ញបានបង្ហាញឲ្យឃើញថាកិច្ចប្រជុំខទាំង2មានសាវក្រុមកិច្ចប្រជុំកទាំង6មានសាវក្រុម គ ঞ্ ចាប់សវត្ថិភាពកទាំង8ការិយាល័យមានបិទ្ធិចិត្តដោយកាសវត្ថិភាពត្រូវតាមលក្ខណៈបច្ចកតិចំពោះតួលេខលັດតផលនៃសម្លេងឆ្នោតដែលគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនក៏ដូចជាគណៈបកនយោបាយនានាទៅទៅបានមានតិន្ន័យដូចគ្នារវាងតម្រង1102ព្រៀបនិងតម្រង1108ជាមួយនឹងផ្ទាំងក្រដាសធំសម្រាប់កត់ត្រាសម្លេងឆ្នោតជាសំខាន់គឺតួលេខលັດតផលទាំងអស់ នៅដដដែលពុំមានប្រែប្រួលអ្វីឡើយសូមអានឧបសម្ព័ន្ធស្ដីពីកំណត់ហេតុនៃការបើកកម្ចាត់សវត្ថិភាពកមួយចំនួននៅមណ្ឌលខេត្តកណ្ដាលយល់ឃើញថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013នៅមណ្ឌលខេត្តកណ្ដាលសរុបចំនួន1440ការិយាល័យការបោះឆ្នោតពុំមានជួបករណីប្រធានសា ពុមមានករណីអសន្តិសុខនៅពុមអំពើខឹងសាទេប្រជាពលរដ្ឋបានបោះឆ្នោតដោយសំងាត់និងដោយសេរីដែលមានអត្រា77%កណ្ដោតសញ្ញា83%យល់ឃើញថាសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ02113កជបសសរចុះថ្ងៃទី16ខែសីហាឆ្នាំ2013មានលក្ខណៈត្រឹមត្រូវតាមច្បាប់ សម្្រាច់កម្បាំងមុខដើមបណ្ដឹងចំពោះមុខតំណាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមេត្រា1ទទួលពាក្យបណ្ដឹងរបស់អេដាមអេងឆៃអៀងចុះថ្ងៃទី19ខែសីហាឆ្នាំ2013ຕົកជាត្រឹមត្រូវតាមទម្រង់ច្បាប់ប៉ុន្តែបដិសេធចោលដោយខុសនឹងកតិកាស្បាប់មេត្រា2ដំកាល់សេចក្តីសម្្រាច់លេខ021/13កជបសសរ ចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតຕົកជាបានការពេញទាំងមូលមេត្រា3សេចក្តីសម្រេចនេះប្រកាសជាសវនការជាសាធិរណៈនៅរាជធានីភ្នំពេញថ្ងៃទី6ខែកញ្ញាឆ្នាំ2013ជាសេចក្តីសម្រេចស្ថាបពអ្បិតផ្លូវតវ៉ាឲ្យមានអនុភិបអនុវត្តទៅលើអំណាចទាំងអស់ ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងត្រូវចោះផ្សាយក្នុងរាជកិច្ចរាជធានីភ្នំពេញថ្ងៃទី6ខែកញ្ញាឆ្នាំ2013ជួសក្រមព្រឹក្សាធម្មនុញ្ញនិងជួសក្រមព្រឹក្សាជំនុំជម្រះប្រធានហត្ថលេខានិងត្រាអេកសំអល់